بسم الله الرحمن الرحيم الحمد لله رب العالمين والصلاه والسلام على اشرف المرسلين سيدنا محمد وعلى اله وصحبه اجمعين اما بعد السلام عليكم ورحمه الله وبركاته សូមគោរពជម្រាបសួរដល់បងប្អូនទស្សនិកជនជាទីមេត្រីដែលមកជួបគ្នានៅក្នុងកម្មវិធីទីឡាវ៉ាទុលកុរអានសាជាថ្មីម្ដងទៀតហើយដែលនៅក្នុងកម្មវិធីរបស់យើងក៏តែងតែផ្សាយជូននៅរៀងរាល់ថ្ងៃសុក្រហើយនៅក្នុងសប្តាហ៍នេះនឹងខ្ញុំក៏នៅតែបន្តលើកយកនៅសារៈអល្បក្រហើយយើងជឿទៅអាយថ្មីថ្មីជាបន្តទៀតតែដើម្បីអាយកាត់ពេលវេលាយូរចាប់ដើមសូត្រអាកូរ៉ានជាមួយនឹងអ្នកខ្ញុំទាំងអស់គ្នាតើបងប្អូនបើកអាកូរ៉ានរបស់យើងនៅក្នុងសូរ៉ាអាល់បកឬនៅក្នុងថ្ងៃនេះអ្នកខ្ញុំបានលើកយកពីអាយ៉ាទី144រហូតដល់អាយ៉ាទី145តើយើងចាប់ដើមសូត្រទាំងអស់គ្នាប៊ីស្មិលឡាហ៊ីរ៉ាហ្មានីរ៉ាហ៊ីមកដនរ៉ាតកុលបវជីកហ្វីសម៉ាហ្វលនវលលីនណកកិបឡាតមតរដូហាហ្វវលលីវជហកឈដរលម៉ាស៊ីឌីលហារ៉ូមវ៉ាហៃសុម៉ាគុតុមហ្វវលលូវជូហកុមឈដរ៉ាវ៉ាអ៊ីនលឡាឌីនអ៊ូតុលគីតាបលាយ៉ាឡាមូនអានណហ៊ុលហកុមីរ៉ាប់ប៊ីហ៊ីមوَمَا اللَّهُ بِغَافِلٍ عَمَّا يَعْمَلُونَ ដឹងទេទាំងអស់គ្នាកដនរតកលបវជិកហ្វីសម៉ាហ្វលនវលីនកកិបឡាតតរដូហាហ្វវលលីវជហកឈដរលម៉ាស្ជីឌីលហារ៉ូមវ៉ាហៃសុម៉ាគុតុមហ្វវលលូវជូហកុមឈដរ៉ាوَإِنَّ الَّذِينَ أُوتُوا الْكِتَابَ لَيَعْلَمُونَ أَنَّهُ الْحَقُّ مِنْ رَبِّهِمْ وَمَا اللَّهُ بِغَافِلٍ عَمَّا يَعْمَلُونَ وَلَئِنْ أَتَيْتَ الَّذِينَ أُوتُوا الْكِتَابَ بِكُلِّ آيَةٍ مَا تَبِعُوا قِبْلَتَكَ وَمَا أَنْتَ بِتَابِعٍ قِبْلَتَهُمْ وَمَا بَعْدُهُمْ بِتَابِعٍ قِبْلَةَ بَعْدٍ وَلَئِنِ اتَّبَعْتَ أَهْوَاءَهُمْ مِنْ بَعْدِ مَا جَاءَكَ مِنَ الْعِلْمِ إِنَّكَ إِذًا لَمِنَ الظَّالِمِينَដឹងទេទាំងអស់គ្នាវ៉ាឡាអ៊ីនអតៃដលឡាឌីណអ៊ូទុលគីតាបពីគុលលីអាយតិមម៉ាតបិអ៊ូគីបឡាតកវ៉ាម៉ាអានតបិតាបិអ៊ីនគីបឡាតហ៊ុមវ៉ាម៉ាបាដូហ៊ុមបិតាបិអ៊ីនគីបឡាតបាវ៉ាឡាអ៊ីនតបាតអហ្វាអ៊ុមមីមបាឌីម៉ាជាអកមីណាលអ៊ីលإنك إذا لمن الظالمين Alhamdulillah សម្រាប់ការជួបរំសិលអក្រអានជាមួយនឹងខ្ញុំនៅក្នុងរត្រីនេះតោះយើងចាប់តាមសូមដឹងទីទាំងអស់គ្នា بسم الله الرحمن الرحيم قد نرى تقلب وجهك في السماء فلنولينك قبلة ترضاها فول وجهك شطر المسجد الحرام وحيثما كنتم فولوا وجوهكم شطره وَإِنَّ الَّذِينَ أُوتُوا الْكِتَابَ لَيَعْلَمُونَ أَنَّهُ الْحَقُّ مِنْ رَبِّهِمْ وَمَا اللَّهُ بِغَافِلٍ عَمَّا يَعْمَلُونَ وَلَئِنْ أَتَيْتَ الَّذِينَ أُوتُوا الْكِتَابَ بِكُلِّ آيَةٍ مَا تَبِعُوا قِبْلَتَكَ
វ៉ាម៉ាអូតាប៊ីតាប៊ីអ៊ឹមគីបឡាតាហ៊ុំវ៉ាម៉ាប៉ាឌូហ៊ុំប៊ីតាប៊ីអ៊ឹមគីបឡាតាប៉ាវ៉ាឡាអ៊ីនិតតាប៉ាតាអហ្វាហ៊ុំមីនប៉ាឌីម៉ាជាអកមីនអលអ៊ីលអ៊ីននកអ៊ីដាឡាមីនអលឡលីមីនអលហាំឌូលីឡាសម្រាប់ការចូលរួមសូត្រអាក្រអៃជាមួយនឹងយើងខ្ញុំនៅក្នុងរាត្រីនេះសង្ឃឹមថាតាមរយៈកម្មវិធីមួយនេះយើងនឹងទទួលបានផលបុណ្យច្រើនពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាហើយនឹងខ្ញុំសូមអភ័យទោសបើសិនជាមានកំហុសខុសឆ្គងដែលចេតនាណាមួយពីសំណាក់អង្គទួនមៃទួនក៏ដូចជាបងប្អូនទស្សនិកជនទាំងអស់នេះខ្ញុំរីករាយទទួលការរីកគុណនៅក្នុងនៃស្ថាបនាហើយយើងនៅវេលាមកជួបគ្នាសារជាថ្មីម្ដងទៀតទៅតាមពេលវេលានៅម៉ោងដដែលគណៈពេលនេះនឹងខ្ញុំអាយនេះសូមអរគុណសូមជម្រាបលាវ៉ាប៊ីឡាហ៊ីតាហ្វិកវ៉ាលីដាយ៉ាវ៉ាសឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារ៉ាកាទូ